ខ្ញុំចង់ប្រាំពីអារម្មណ៍ខ្ញុំនៅពេលនេះអស់កម្លាំងហត់នឿយខ្លាំងរងាឯកាជីវិតខ្ញុំមួយនាទីដងដងហាមធំមួយលានសាគ្មានអ្នកណាចងចាំខ្ញុំទុំខ្ញុំចោលដូចអ្នកផ្សេងទូទេណាទូធ្វើអ្វីក៏គ្មាននាងស៊ូគ្មាននាងស៊ូចង់បបួលគ្នាទៅណាបបួលតែខ្លួនឯងចង់មានមនុស្សកាន់ដៃខ្ញុំកាន់រហូនហើយមិនព្រមលែងក្រុមកូនឡែងខ្ញុំមិនចង់នៅម្នាក់ឯងឡើយកំដរខ្ញុំមិនពេញបានទេមួយផ្លែទេខ្ញុំនឹងធូរស្បើយខ្ញុំតឹងទ្រូងដល់ហើយខ្សោយកំឡុងខ្សោយកំឡុងស្ដាំខ្ញុំប្រាំរឿងក្នុងចិត្តកុំអើនិនពេលខ្ញុំយំខ្លាំងក្រំតែត្រមកំដរខ្ញុំបន្តិញទេទេណាទូធ្វើអ្វីក៏គ្មាននាងស៊ូគ្មាននាងស៊ូចង់បបួលគ្នាទៅណាបបួលតែខ្លួនឯងចង់មានមនុស្សកាន់ដៃខ្ញុំកាន់រហូនហើយមិនព្រមលែងក្រុមកូនឡែងខ្ញុំមិនចង់នៅម្នាក់ឯងឡើយកំដរខ្ញុំមិនពេញបានទេមួយផ្លែទេខ្ញុំនឹងធូរស្បើយខ្ញុំតឹងទ្រូងដល់ហើយខ្សោយកំឡុងខ្សោយកំឡុងស្ដាំខ្ញុំប្រាំរឿងក្នុងចិត្តកុំអើនិនពេលខ្ញុំយំខ្លាំងក្រំតែទ្រាំកំដរខ្ញុំបន្តិញទេមិនពេញបានទេមួយផ្លែទេខ្ញុំនឹងធូរស្បើយខ្ញុំតឹងទ្រូងដល់ហើយខ្សោយកំឡុងខ្សោយកំឡុងស្ដាំខ្ញុំប្រាំរឿងក្នុងចិត្តកុំអើនិនពេលខ្ញុំយំខ្លាំងក្រំតែទ្រាំកុំដកខ្ញុំបន្តិញទេThank you.
្ញុំមិនទិញបានទេមួយផ្លែទេខ្ញុំនឹងធូរស្បើយខ្ញុំតឹងទ្រូងដល់ហើយខ្សោយកំឡាំងខ្សោយកំឡាំងស្ដាំខ្ញុំប្រាំរឿងក្នុងចិត្តក្នុងកុំអស់នឹងពេលខ្ញុំយំខ្លាំងគ្រាន់តែទ្រាំកុំដកខ្ញុំបន្តិចទេគ្រាន់តែទ្រាំកុំដកខ្ញុំបន្តិចទេ